កើនឡើងនៅចំនួនអាជីវកម្មនៃការផ្លាស់ប្ដូរទំនិញនៅកំពង់ផែស្វាយ័តក្រុងបសេនុបានធ្វើឲ្យស្ថានភាពនៃការផ្ទេរទំនិញតាមមធ្យោបាយគ្រឿងចក្រកាន់តែមានភាពសកម្មខ្លាំងជាងមុនបើទោះបីជាមន្ត្រីគ្រប់គ្រងផ្នែកលក្ខណៈបច្ចេកទេសនៅកំពង់ផែស្វាយ័តបានធ្វើការព្យាករណ៍ទុកមុនទៅលើការខ្វះខាតមធ្យោបាយដឹកជញ្ជូនដែលអាចនឹងកើតមាននៅដើមឆ្នាំ2016-2017 ខាងមុខនេះក្តីបយងតាមរបាយការណ៍របស់កំពង់ផែស្វាយ័តក្រុងបសេនុបានឲ្យដឹងថាចំនួនអាជីវកម្មឆ្នាំ2015មានប្រមាណច្រើនជាង5លានដុល្លារអាមេរិកដែលឡែកឆ្នាំ2014មានត្រឹមតែជាង45លានដុល្លារតែប៉ុណ្ណោះបើធ្វើការប្រៀបធៀបរវាងឆ្នាំ2014និងឆ្នាំ2015ឃើញថាចំនួននៃអាជីវកម្មកំពង់ផែស្វាយ័តក្រុងបសេនុមានកំណើនរហូតដល់16.84%លោកជាយុទ្ធនាការអគ្គនាយករងបច្ចេកទេសកំពង់ផែស្វាយ័តក្រុងបសេនុបានថ្លែងប្រាប់ ANN កាលពីសប្តាហ៍មុនថាការកើនឡើងនៃចំនួនអាជីវកម្មផែក្រុងបសេនុគឺបានបង្ហាញឲ្យឃើញពីមោទនភាពរបស់ប្រទេសកម្ពុជាដោយសារតែនេះគឺជាកំណើនដែលខ្ពស់ជាងបណ្ដាឆ្នាំមុនៗទៅធ្វើឲ្យកំពង់ផែមានការកើនឡើងនៃមជ្ឈបាយលើកដាក់ផ្ទៃទំនិញជាដើមនេះបើយោងតាមរបាយការណ៍ខាងលើនេះបង្ហាញថាស្ថានភាពនៃការប្រើប្រាស់មធ្យោបាយលើកដាក់គ្រឿងចក្រកុងតឺន័រនេះពេលសប្តាហ៍ថ្ងៃគឺមានលក្ខណៈគ្រប់គ្រាន់ព្រោះថាសប្តាហ៍ថ្ងៃកំពង់ផែមានគ្រឿងចក្រប្រភេទ QC 30តោនកន្លះចំនួន2គ្រឿង RTV មានរហូតដល់7គ្រឿងត្រាក់ទ័រ45តោនមាន9គ្រឿងនិងឡាន trailer ដឹកមានចំនួន33គ្រឿងបើតាមលោកអគ្គនាយករងបច្ចេកទេសកំពង់ផែស្វាយ័តក្រុងបសេនុបានឲ្យដឹងដែរថាផ្អែកតាមកំណើននេះអាចឃើញច្បាស់ថានៅឆ្នាំ2016ទៅឆ្នាំ2017ខាងមុខនេះកំពង់ផែនឹងជួបប្រទះនូវបញ្ហាខ្វះខាតនៅមធ្យោបាយលើកដាក់ដូច្នេះកំពង់ផែបានចរចាជាមួយនឹងក្រុមហ៊ុនជប៉ុនដើម្បីទិញគ្រឿងចក្រ QC ចំនួន16គ្រឿងនិង RTV 5គ្រឿងទៀតដែលគ្រឿងចក្រទាំងនោះអាចមកដល់នៅដើមឆ្នាំ2017